បាទខ្ញុំជម្រាបសួរជាអែមរាជគឺវិជានេសាទនៅក្នុងខេត្តកណ្ដាលនេះការនេសាទនេះរូបបានធូរជាងរាល់ឆ្នាំត្រីឆ្នាំនេះកើនជាងឆ្នាំទៅសប្បាយចិត្តត្រីសវោស្រួលរោជាងរាល់ឆ្នាំពេលត្រីសវោចង់ឲ្យអញ្ចឹងធ្វើរហូតចង់ឲ្យបិទអាវិជានេសាទដូចជាសាច់ខៀវសាច់ញឹកនឹងកាត់បន្ថយច្រាក់ទឹកច្រើនជាងមុនព្រោះឲ្យត្រីសវោពេលណាមានអាសាច់នឹងទៅត្រីក៏ប៉ុណ្ណាក៏នៅក៏ចេញរួចដែរធ្វើឲ្យវាសវោឲ្យយើងរោក៏កាន់តែស្រួលយកទៅខាងកំពង់លួងយកពីកន្លែងនេះទៅដល់ដាក់ក្នុងកំពង់លួងហ្មងខ្លះក៏យកទៅធ្វើប្រហុកខ្លះក៏យកទៅឆ្អើរដែលអរគុណក្រសួងកសិកម្មដែរដែលបានបិទប្រជានេសាទបានតឹងតែងល្អបានត្រីកើនជាងរាល់ឆ្នាំក្រសួងយើងការពារឲ្យបានល្អអត់មានអីញ៉ៃញ៉ៃខ្សែរវាងសាច់ខៀវអីអត់មានពេញបឹងពេញព្រៃទេគាត់ដកចេញកាត់ចោលធ្វើឲ្យត្រីកើនឡើងជាងរាល់ឆ្នាំ បាទជំរាបសួរខ្ញុំឈ្មោះយឿនយីប្រាសាទនៅខេត្តកណ្ដាលកើមានកើជាងឆ្នាំទៅគឺត្រីកើច្រើនត្រីអបាទសប្បាយគឺត្រីច្រើនកើច្រើនជាងឆ្នាំទៅទៀតហើយ5នាទីទេលើម្ដងត្រូវដែរមកផ្លែ5នាទីនេះបាទជួនកាលទៅ200ដល់ទៅច្រើនព្រោះតាំងពីត្រូវមកនេះបានតាំងត្រូវតាំងពីថ្ងៃ3កើតមករហូតដល់ថ្ងៃ8កើតនេះហើយ ថ្ងៃហ្នឹងត្រូវមកខ្នើតបោះហ្នឹងត្រូវហើយទៅចូលដល់10មកដំណាក់ទីហ្នឹងបានផុត ជំរាបសួរខ្ញុំមានឈ្មោះអៃសុផលខ្ញុំជានេសាទនៅខេត្តកណ្ដាលមានការកើនឡើងដោយសារតែមានអាជ្ញាធរចោះទប់ស្កាត់ទប់ស្កាត់អឺដូចជាកុំឲ្យដាក់សំណាញ់បាំងខាំងច្រើនធ្វើឲ្យត្រីកើនឡើងពេលត្រីត្រូវមានអារម្មណ៍ថាសប្បាយចិត្តដែរព្រោះអីមានការងារធ្វើល្អខ្ញុំស្នើឲ្យអាជ្ញាធរចោះបង្ក្រាបឲ្យអឺឲ្យបង្ក្រាបឲ្យកើនឡើងច្រើនជាងនឹងទៀតព្រោះអីសូមឲ្យត្រីត្រូវឲ្យច្រើនច្រើនទៀតណាព្រោះអីមានតែការងារហ្នឹងហើយ ជំរាបសួរខ្ញុំឈ្មោះយ៉ានអុនជានេសាទនៅខេត្តកណ្ដាលបងឆ្នាំហ្នឹងវាកើនអឺព្រោះអីខាងជំនាញគេមកទប់ស្កាត់រឿងដាក់រឿងខែគេបិទឡូនេសាទអញ្ចឹងទៅយើងគេអាចថាកូនត្រីយើងគេអត់ចាប់បានអញ្ចឹងយើងអាចកើនឡើងមានអារម្មណ៍ថាសប្បាយដែរវាគេថាកើនឡើងទៅតកែក៏យើងបានសប្បាយយើងក៏សប្បាយដែរបាទយើងមានបង្បរបានធ្វើថាត់ថេអញ្ចឹងដែរជួនកាលភ្ញៀវឈ្មួញគេមកទិញនេះយើងជួនកាលយើងដឹកយកទៅកន្លែង ដែលតែឡៅគេប្រហុកជួនកាលគេយកវាយធ្វើជាឡទឹកត្រីធ្វើជានុយយ៉ាងនេះសូមថ្លែងអំណរគុណឲ្យក្រសួងកាកម្មហ្នឹងចុះមកជួយទប់ស្កាត់ឲ្យបានកាន់តែច្រើនឡើងដើម្បីឲ្យទិន្នផលត្រីហ្នឹងកាន់តែកើនទៅមុខទៀត។